សូមគោរពនឹងជម្រាបសួរទៅដល់អស់លោកលោកស្រីនិងអ្នកកញ្ញានៅបងប្អូនទាំងអស់ដែលកំពុងតែទស្សនាវីដេអូពីឆានែលរបស់ខាងខ្ញុំបាទថ្ងៃនេះខិតថាមានការប្រែប្រួលទៅលើអាកាសធាតុដោយក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីចុះដំណឹងស្តីពីប្រតិបត្តិព័ត៌មាននិងការព្យាករណ៍កម្ពុជាទឹកកម្ពុជាទឹកពីនិតឃើញដល់ថ្ងៃទី30ខែសីហាឆ្នាំ2021តាមបណ្ដាស្ថានីយ៍ចលសាស្ត្រទន្លេមេគង្គស្ទឹងត្រែងទឹកមានកម្ពស់ 6.61 ម៉ែត្រធៀបនឹងម្សិលមិញ 9.54 ម៉ែត្រចុះ 0.35 ម៉ែត្រកម្រិតប្រកាសអាសន្ន 15.20 ម៉ែត្រទន្លេបាសាក់ចតុមុខទឹកមានកម្ពស់ 5.83 ម៉ែត្រធៀបនឹងម្សិលមិញ 5.83 ម៉ែត្រស្មើនឹងម្សិលមិញកម្រិតប្រកាសអាសន្នដល់ 7.5 ម៉ែត្រ ទន្លេមេគង្គអ្នកលឿងទឹកមានកម្ពស់ 4.11 ម៉ែត្រធៀបនឹងម្សិលមិញ 4.12 ម៉ែត្រចុះ 0.02 ម៉ែត្រកម្រិតប្រកាសអាសន្ន 7.50 ម៉ែត្រទន្លេបាសាក់កោះខែទឹកមានកម្ពស់ 5.47 ម៉ែត្រធៀបនឹងម្សិលមិញ 5.24 ម៉ែត្រចុះ 0.03 ម៉ែត្រកម្រិតប្រកាសអាសន្ន 7.90 ម៉ែត្រ ទន្លេសាបប្រែក្តាមទឹកមានកម្ពស់ 4.97 ម៉ែត្រធៀបនឹងម្សិលមិញ 5.02 ម៉ែត្រចុះ 0.02 ម៉ែត្រកម្រិតប្រកាសអាសន្ន 9.50 ម៉ែត្របឹងទន្លេសាបកំពង់ហ្លួងទឹកមានកម្ពស់ 4.22 ម៉ែត្រធៀបនឹងម្សិលមិញ 4.23 ម៉ែត្រចុះ 0.01 ម៉ែត្រ ទាំងនេះជាការផ្តល់ជូនរបស់ក្រសួងធនធានទឹកនៅអូតូនិយមស្ដីពីប្រតិបត្តិព័ត៌មាននិងការព្យាករណ៍កម្ពុជាទឹកពីនិតឃើញនៅថ្ងៃទី 30 ខែសីហាឆ្នាំ 2021នៅតាមបណ្ដាស្ថានីយ៍ចលសាសូមលោកអ្នកដែលរស់នៅតាមតំបន់ជុំវត្តទន្លេសូមមានការបង្កើននូវការប្រុងប្រយ័ត្ននិងតាមដានជាមួយនឹងការព្យាករណ៍ស្ថានភាពអាកាសធាតុនៅកម្ពុជាតាមរយៈនៃការផ្តល់ជូនពីឆានែលរបស់ខាងខ្ញុំបាទគ្រាន់តែចូលទៅ Subscribe ឬចុចសញ្ញារុករណ្ដឹងនិងទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃខណៈនេះខាងខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា